via Hollywood.
ៅទៅចំណាយច្បាស់ត្រង់នឹងហើយយ៉ាងទៀតហៅក្រោបទៅទៅត្រង់ទៅត្រង់ក្នុងក្រោមមកស្ដាំទៅបរាយបត់ឆ្វេងយើងទៅតែចាស់វិញហាប់ស្ទ្រីតនៅសុខសាន្តទៅត្រង់នេះទៅតាមក្រោមបត់ឆ្វេងនេះមកតែចាស
មុខត្រង់ចំផ្លូវសុខសាន្តបងប្អូនផ្លូវម្ដងនេះអ៊ូអរបងប្អូនទៅយប់ប្រមូលពួកប្រាំងនេះប្រមូលពួកបរទេសមិនទីក្រៅពួកអឺរ៉ុប
BBU ហ្នឹងទៅត្រង់ខាងក្រោមបាត់ស្ដាំ BBU ចូលត្រូវក្រោមហើយចាក់ឡើងមកព្រោះធំហ្នឹងដល់ធំទៅផ្លូវវត្តស្វាយតែនេះបើយើងបត់ស្ដាំមកព្រំក្រោមបត់ឆ្វេងយើងចូលខែវិញThank you.
ងសិមរៀបប៉ុណ្ណឹងហើយថ្ងៃយប់ខ្ញុំងូតទឹកទៅហើយខ្ញុំថតសាច់ចាស់ឲ្យបងប្អូនទស្សនាបានទៀតសូមអរគុណដូចនេះវីដេអូបន្តទៀត